ជុំជុំជុំផ្ទុះម៉េះណាគ្នាអើយអត់យល់មែនណាគ្នាផុសឡើងពីអាទិត្យអីទៅមកមកនឹកឃើញផ្ទុះអើយអត់យល់មែនអាអា YouTube ហ្នឹងណាគ្នាអើយផុសឡើងពីអាទិត្យណាគ្នាអាវីដេអូផ្សេងហ្នឹងខ្ញុំផុសអត់សូវមាន view តែអាពីរហ្នឹងផ្ទុះហ្មងណាគ្នាមើលខ្ញុំប្រាប់ពីហេតុការណ៍ដែលខ្ញុំជួបប្រទះមុនដំបូង មានថ្ងៃមួយខ្ញុំកំពុងតែងើបពីគេងហើយក៏ចូលទៅមើល YouTube ហើយក៏ឆ្ងល់ថាហេតុអ្វី Subscribe របស់ខ្ញុំឡើងទៅដល់15នាក់ខ្ញុំពិតជាសប្បាយចិត្តមែនទែននេះក្រោយមកខ្ញុំក៏ចូលទៅមើលវីដេអូមួយណាដែលផ្ទុះរយៈពេល1លានម៉ោងក្រោយមកស្រាប់តែឃើញ view នៅលើវីដេអូទាំងពីរនេះពិតជាច្រើនមែនទែនពេលដែលបានឃើញហើយខ្ញុំក៏សប្បាយចិត្តហើយក៏សើចយំ បាទអ្នកទាំងអស់គ្នាមើលវីដេអូដល់នេះសូមកុំភ្លេចជួយ Subscribe ចុចមេដៃម្នាក់មួយផងអ្នកគ្នាអើយលោចកប់សេរីផ្ទុះហើយប៉ុណ្ណេះផ្ទុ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 ះយ៉ាង ទូខ្លាំងមែនទែនជាមួយវីដេអូនេះផុសទៅមានអ្នកមើលមានចំនួន100នាក់ បាទគឺថាវីដេអូក៏មានតែប៉ុណ្្នឹងដែរអ្នកទាំងអស់គ្នាបាយបាយជម្រាបលា Subscribe one more អរគុណ។